ABA បានបញ្ជាក់អំពីមូលហេតុមិនដាក់ក្រដាស $10 $20 និង $50 ចូលទូ ATM បងប្អូនជាទីគោរពរាប់អាននៅប៉ុន្មានថ្ងៃនេះបងប្អូនមហាជននឹងពិតជាមានការងឿងឆ្ងល់ខ្លាំងហើយមើលទៅជាមួយនឹងការដកលុយនៅ ABA បងប្អូនខ្លះចង់ដក $10 $20 ឬ $50 ហើយនៅក្នុងសកម្មភាពមួយនេះគឺដកមិនបានតើមូលហេតុអ្វីទៅយ៉ាងណាក៏ដោយជាការបញ្ជាក់ឲ្យដឹងច្បាស់ខាងធនាគារ ABA គាត់បានចេញមកបញ្ជាក់នៅពេលថ្មីៗនេះដើម្បីឲ្យបងប្អូនបានជ្រាបថាមូលហេតុអ្វីបានជាមិនដាក់ក្រដាស10ក្រដាស20និងក្រដាស50នោះហើយមូលហេតុអ្វីបានជាដកមិនបានពាក់ព័ន្ធជាមួយនឹងមួយរយៈចុងក្រោយនេះនៅតាមបណ្ដាធនាគារមួយចំនួនចាប់ផ្ដើមលែងដាក់ចូលនៅក្រដាស់ប្រាក់$10 $20 $50 ទៀតហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅពេលថ្មីៗនេះអតិថិជនរបស់ធនាគារ ABA ជាច្រើនអ្នកមានការងឿងឆ្ងល់ចំពោះការដកលុយតាមទូ ATM ដោយហេតុថាពួកគាត់នឹងដកក្រដាស់ប្រាក់$10 $20 $50 លែងបានបណ្ដាលឲ្យមានមតិពីបងប្អូនជាច្រើនបានលើកឡើងអំពីបញ្ហារបស់ខ្លួនព្រមទាំងមានអ្នកសនំពោឲ្យដាក់ក្រដាស់ទាំងនេះឡើងវិញពីព្រោះថាងាយស្រួលនៅក្នុងការដកយកមកប្រើប្រាស់ដើម្បីឆ្លើយតបទៅនឹងសេចក្តីចង់ដឹងរបស់បងប្អូនថ្ងៃនេះយើងខ្ញុំនឹងធ្វើការសាកសួរលំអិតទៅកាន់ទីភ្នាក់ងារផ្នែកសេវាកម្មរបស់ធនាគារ ABA ដើម្បីដឹងអំពីមូលហេតុនៃវិធានការដកប្រាក់ថ្មីថ្មីតាមទូ ATM គ្រប់បញ្ជារបស់ ABA ជាដើមតាមការពិតទៅគោលបំណងរបស់ថ្នាក់ដឹកនាំរបស់ធនាគារគឺចង់ធ្វើយ៉ាងណាឲ្យចំនួនប្រាក់នៅក្នុងទូ ATM នីមួយៗមានចំនួនច្រើនជាងមុនដើម្បីបំពេញនៅតម្រូវការរបស់អ្នកប្រើប្រាស់ត្រង់ចំណុចនេះមានន័យថាអតិថិជនអាចដកបានច្រើននឹងមានភាពងាយស្រួលជាងមុនដោយឡែកខាងធនាគារនឹងក៏បានប្រាប់ផងដែរថាចំពោះបងប្អូនណាដែលត្រូវការដកលុយបន្តិចបន្តួចក្រោម100ដុល្លារសម្រាប់បំពេញតម្រូវការបងប្អូននឹងអាចធ្វើការដកជាលុយខ្មែរដែលមានក្រដាស់50,000រៀលធនាគារធ្វើការលើកទឹកចិត្តទៅឲ្យបងប្អូនប្រជាពលរដ្ឋចាយក្រដាស់ប្រាក់រៀលសម្រាប់ជាការចំណាយទូទាត់ប្រចាំថ្ងៃហើយដូច្នេះធ្វើសម្រាប់ចិត្តដកក្រដាស់ប្រាក់ក្រដាស់10ក្រដាស់20និង50ចេញពីទូ ATM សូមបញ្ជាក់ផងដែរថានេះបើយោងទៅតាមបងប្អូននៅក្នុងគណនីដុល្លារក៏អាចដកជាប្រាក់រៀលបានដែរគ្រាន់តែมันមានក្រដាស់ក្រោម50,000រៀលទៀតឡើយនៅក្នុងនោះផងដែរសរុបជាគោលបំណងធំធំទាំងពីររបស់ធនាគារ ABAគឺដើម្បីបំពេញតម្រូវការអតិថិជនឲ្យបានច្រើនជាងមុនព្រមទាំងលើកទឹកចិត្តឲ្យប្រជាជននឹងចាយប្រាក់រៀលសម្រាប់ជាការចំណាយប្រចាំថ្ងៃហើយដូច្នេះចង្ឃឹមថាបងប្អូននឹងយល់អំពីគោលការណ៍របស់ធនាគារហើយបត់បែនទៅតាមវិធានការជាក់ស្ដែងនានារបស់ធនាគារផងដែរនេះគឺជាការបញ្ជាក់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like